លោមួយមួយបាទ អឺ winner ជាមួយនឹង exciter នេះយើងដាក់កាម RCB មួយមួយនៅខាងនោះអានេះបទា1.8អូច្រឡំ1.6មុខក្រោយហើយយើងដាក់ដៃ15 RCS កប៉ែនហើយទៅយកប្រាំងបាត់ខ្ចៅមួយនេះ RCB អានេះដូចជា NH ស្អីទេខ្ញុំមិនសូវស្គាល់ដែរអានេះក្រដាសប៉ុនណាបងប្អូនហើយ winner នេះក្រដាសប៉ុននេះគ្នាខ្ញុំឡងសិននេះម៉ែញាក់សាច់មកហ្វឺននេះនេះណាទាំងអស់បងប្អូនហើយគីឡូតិចមែនតែនតូនេះតាម10000អស់ច្រឡំ1000គីឡូជាងឯងបាទខ្ញុំអត់ជិះទេអានេះខ្ញុំទុកដាក់ទៅតាំងបឆោលក់អង្គបើ exciter នេះខ្ញុំអាច highlight តិចតួចណាមួយខ្ញុំអត់ធ្វើទេខ្ញុំមករៀបចំដៃជើងអានេះសំណុំពីវៀតណាមមកមិនគឺចឹងហ្មងអានេះយើងបញ្ចូលពន្ធឲ្យអស់ហើយទាំងពីរគ្រឿងចឹងមកបងណាត្រូវកាយតាក់តងបានបាទអានេះគ្រឿងស៊ីនគ្រឿងអីអានេះបើបងយកតែគ្រឿងស៊ីនណាតម្លៃតែ10ស្ដើងតម្លៃស្មើ winner ដូចគ្នាតម្លៃតែមួយពីរហ្នឹងចឹងមកបងស្រឡាញ់អីអាចមកមើលដល់កន្លែងបានតម្លៃធូរមែនតើហ្មងតា10តិចតួចទេបើយកគ្រឿងលេងយើងចូល2000ជាងហើយព្រោះកាមនេះទាំងសបកទាំងអីវាចូល1000ហើយកាមហ្នឹងចឹងមកបងណាត្រូវការអាចមកមើលដល់ទីតាំងបានបាទ។